ឈូក3ខ្សែ8ខ្សែនេះមានពោះទាមានជ្រូកមានមឹកក្រៀមដើម្បីបាក់ផ្លៅឲ្យដូនតាយើងស្អាតចូលស្អាតស្អាតនៅវាយដែលយើងបានស្អាតបាននៅទីចិត្តហើយយើងមានទឹកតែមានស្រាដើម្បីស្រែមានតែផ្សែងហ្នឹងគឺយើងផ្សែង3ដងដែរចូល3ដងគឺយើងផ្សែងអ្នកតារួចរាល់